បាទអញ្ចឹងអានេះគឺកូដរបស់យើងគឺមែនបាទមែនអាធិវិធី .java របស់យើងណាដែលយើងត្រូវទៅសេកូដដើម្បីគណនាទៅលេខ ML ដែលយើងធ្វើហើយអឺមកមុននោះមិញ slow បន្តិចស្លូបាននេះចឹង HTML របស់យើងគឺយើងបាន design ហើយហើយយើងចាប់ដើមទៅសរសេរ code ដើម្បីធ្វើការគណនាបោះតម្លៃទាំងអស់នេះបាទចឹងយើងទៅប្រកាសណាយើងមើលទាំងអស់គ្នាយើងមាន edit text ចំនួន3គឺ edit text value 1 value 2និង result ចំណែកឯប៊ូតុងយើងមាន1 2 3 4 5អញ្ចឹងយើងចាប់ដើមប្រកាស text 3ហើយនិងប៊ូតុង5អញ្ចឹងបងប្អូនមើលលើក្តារខៀនដើម្បីប្រកាសគេធ្វើយ៉ាងម៉េចបាទអញ្ចឹងកូដគឺយើងសរសេរនៅខាងក្រោម set content view នេះណាអញ្ចឹងខ្ញុំប្រកាសប៊ូតុងហើយនៅ edit text 3 ប៊ូតុង5អញ្ចឹងខ្ញុំប្រកាស edit edit text មុនចុះអញ្ចឹងគឺយើងសរសេរ edit text វាលោតឲ្យយើង enter មក edit text នៃ th យើងអាចដាក់ឈ្មោះ th value 1 th value 2យើងក៏បានឬយើងដាក់ថា th value 1ចេះក៏បានដែរណាយើងអាចប្រកាសវាម្ដងមួយអញ្ចេះក៏បានឬក៏យើងអាចប្រកាសម្ដងទាំងអស់អញ្ចេះក៏បានតើណាបាទបាទ edit text ទាំងអស់នេះក៏ណាយើងប្រកាសយើងត្រូវ add different ទៅវាយើងអាចប្រកាសវាអញ្ចឹងហើយយើងចាំ add different ទៅវាអញ្ចេះក៏បាន t value 1បាទស្មើនឹង edit text អានេះគឺយើង add ខាស់ឲ្យ edit textedit text នៃបាទ find view by id មានន័យថា edit text ហ្នឹងយកចេញពីណាគឺយកចេញពី result ហើយឈ្មោះវា th value 1គឺគេទៅសេvalue 1ស្មើនឹង edit text find view by id or dot id នៃ th value 1ឬក៏យើងទៅសេមកជួយដាក់មកឲ្យហើយតែម្ដងក៏បានដែរយើងអាចទៅសេប្រកាសវាឲ្យវាស្មើយកតែម្ដងចេះក៏បានដែរស្មើនៃ edit text បាទ find view by id បាទ find view by id or dot id dot th value 1បាទយើងរសេរប៉ុណ្េះគឺមានន័យថាយើងបានប្រកាស value variable មួយដែលជាប្រភេទ edit text ឈ្មោះថា th value 1ដែល th value 1យើងនឹងគឺយើងទាញចេញពី th value 1នៅក្នុង html យើងនេះបាទណាបាទអញ្ចឹងយើងបកកា edit text ចំនួន3គឺទី2 edit text t value 2បាទស្មើវងកញ្ចក់ edit text បិទវងកញ្ចក់ find view by id បាទ or.id.tt value 2បាទទី3ទៅច្បាប់ទី3គឺទៅច្បាប់ result ខ្ញុំដាក់ t result ស្មើ edit textfind view by id or.id.tt result បាទយើងចាប់បានប្រកាសប៊ូតុងម្ដងប្រកាសប៊ូតុងចំនួន5ប៊ូតុងបូកដកគុណចែកនិងប៊ូតុងបូកដកគុណចែកប៊ូតុងនេះណាប៊ូតុង exit នៅលើ interface យើងមិញអញ្ចឹងណានេះបូកដកគុណចែកនិងប៊ូតុង exit មិញ3ទៅច្បាប់មិញយើងប្រកាសហើយណាបាទអញ្ចឹងយើងចាប់បានប្រកាសមកប៊ូតុងបាទ b បាទយើងអាចដាក់ b ទៅ n ក៏បានឬក៏ b ទៅ t ក៏បានសេចក្តីទេណា b 3បានមកពីណាបានមកពី find view by id or.id.btn 3បាទអញ្ចឹងយើងប្រកាសវាយើងហៅ reference វាមកបាទអញ្ចឹងប៊ូតុងយើងទាំងអស់មាន5យើងប្រកាសទាំង5មកប៊ូតុង b minus minus ដកណាបាទអញ្ចឹងប៊ូតុង b minus បាទខ្ញុំសេប៊ូតុង b minus តេទេ or.id.btn minus ប៊ូតុងដកប៊ូតុងគុណប៊ូតុង b multi ឬខ្ញុំសេ mal តេទេប៊ូតុង find view by id or.id.btn multiple គុណណា
Và bột tông mới tiết cư bột tông chạy bí đi điều nhỏ đi vai và bột tông và em dùng bài ID or dot ID dot btn đi vai và ok và chơi như chập đàm nó mới tiết bột tông kế bột tông bx exit và smart nắng bột tông find view by id or dot id dot btn exit và dưới chấp đam bậc cá hai nâng add friend ai bụt tông nâng lại detect hai á chân dưới chấp đam đặt event lên bụt tông event card miên là bây giờ click lên bụt tông bột đỏ phun trái vì thuốc cá kẻ này chân dưới chấp đam đặt event ai bụt tông bột môn kể đó chân bụt tông bột x môi kể và bỏ lấy cái bì sảm chân cái kê là sẽ bì sảm dot set on click listener on ô giá thống xì giá tôi nhá chứ không lơ cái này bà sẽ dự enter mà bà này nhú đọ clear dùng vay bởi dù bì giá thống ai nè chứ bởi dù dùng viên nè dùng viên đã on drop dù đọc dù đây on click listener chứ rồi dùng sẽ bất nhiên sẽ bởi dù dùng hết đó on click listener chứ nãy mà sao được không khả năng dư khơi biển đằng màu đó chứ mà dư khơi giá cho in thơm à chứ viên đừng thật nữ public void on click ở dương mùi thế chứ mình đây thà phần xanh bà dư ở trong ai miên event này cạp làm ở bên dương click cái dương xe lên à đó đấy à lại dương xe lên đây cho viên thử ấy cho họ viết kẹn đi tầm lại từng tí bộ chỗ khả nhá bà chứ mà sao những bộ tầm lại từng tí chỗ khả nha lâu tầm lại từng tí viết chữ ấy edit text viết chữ text nhưng mà chỗ chỉ string ấy string và chương dương thử convert string hay tới chị ấy float được có bóp đập ball nhá và chương dương convert viên là tới chị đập ball nào và chương convert mất đập bay đập bay bàn tới chị đập ball chương cứ chương thử một ca ba đập ball mũi ba đập ball ấy mũi là chị đập ball bảo thì họ ra chương một ca e mũi giờ đập bò này ế ban mau pì na bà ban mau pì bà dùng một ca đập ba đập bò ế để chặt mau pì tại chỗ bạc nam muối đập bầm lại như từ chia đập bò bà trên cái kia để xế thì what you want dot get text dot to string dot ba cái bờ nhưng ai tập phía đập ball nó đập bay thành vật ta đập ball cái tập phía đập ball chứ cái thấu min string vào dù mỗi chập trên pin tầm lại này sân chẳng trong mà đoan tiết cứ trong thở một ca string vào dù mỗi chập trên pin đến tận sân ban nhưng thành vật đã string vào dù ta chỉ đập ball cả và đấy và chắc trong string vào dù mỗi sân string thì e rồi được rồi thì vào one rồi đó đại ba mà pin nát string thì vào one này ba mập ý thi value dot get text dot to string mình đây tha à thi value này cứ dừng chặt đồng lấy chân bị thi value để dừng bắt màu này toàn đấy chân kê ba kê bình chôn mà đi text dừng vô mà đặt lên string này hai dừng chặt đồng lấy là string nữa tôi chia đập bồ nhớ lên bây nào toàn đấy chân chấm bậc ca đập bò này thì bà vào e rồi ba mà bị na nè bà ba những ai có phi đập bò chẳng kỳ những bậc ca hàng chè mà thì vào ngón cái convert phía đập bò mấy cái bậc cao máy phía đập bò chúng xong mơ nên dẫn cái phần vật ở đập bò lắm con slide mới đến cái miền phần vật tới chỉ đập bò chúng xong mơ slide mùi lớn và mới phần vật ở đập bò nên này cái phần đập bò bọt phía đập bò đẹp đo đập bò bọt phía đập bò này và đập bò đẹp đo bà này
អញ្ចឹងគឺគេសរសេរប្រកាសបារបរដបល TT val A បាទស្មើដបល.ភាដបលនៃ TT val 1តោះឯណាទីមួយគឺយើងត្រូវប្រកាស string វារបរមួយណាគឺប្រភេទតួអក្សរដែលចាប់ចេញពីអតីតិករបស់យើងហ្នឹងបន្តមកទៀតយើង convert អា string tt val 1ហ្នឹងគឺយើង convert វា convert ទៅជា double ដាក់នៅលើ tt val a នេះយល់ទេបងណាបាទទី2យើងត្រូវមាន string វារបរដូចគ្នា string វារបរនៃ tt val 2ដែលបានមកពីណាគឺបានមកពីអា val 2យើងលើប្រកាសនេះណា val 2ហ่ะបាទ tt val 2. get text កណាបញ្ចូលវាចាប់យកមក .2 string បាទហើយបានយើងមានត្រូវមាន double មួយទៀតព្រោះ string កណា 2+2 ចេញ22ណាអញ្ចឹងអត់ត្រូវទេបាទអញ្ចឹង val b មួយទៀតដែល val b ហ្នឹងបានមកពី double ភា double នៃទៅទេ val 2យល់ហើយណាហ៎ហើយបានយើងចាប់ដើមចាប់តម្លៃអា2ហ្នឹងអញ្ចឹងហ៎មានតែយើងចាប់ដើមយក tt val a បូកជាមួយ tt val b មែនទេអញ្ចឹង tt val a បូកជាមួយ tt val b វាត្រូវមាន string ត្រូវមាន double ហើយមួយដើម្បីផ្ទុកតម្លៃការគណនាវាទៀតណាអញ្ចឹងយើងត្រូវប្រកាស double r មួយចោះ double r នេះគឺ result ណាបានមកពី tt val a បូកជាមួយនឹង tt val b បាទហើយបានយើងចាប់ដើមយកអា r របស់យើងទៅបង្ហាញមែនទេទៅបង្ហាញយកបង្ហាញទៅលើណាបង្ហាញទៅលើ tt result អញ្ចឹង tt result វាជា touch ឯង string ឯងជា string អញ្ចឹងយើងត្រូវ convert អាហ្នឹងទៅ string វិញបាទវាច្រើនទេណាបាទចឹង convert វាទៅ string យើងធ្វើម៉េចឬក៏យើងដាក់វាយកតែម្ដងយើងសាកមើលយើងអាចប្រើ t t គេ t result ណា .គេប្រើ subtype ណា subtype នេះ r .to string នេះណាគេប្រើប៉ណ្ណេះ subtype យើងដាក់តម្លៃឲ្យវាដែលចាប់ចេញពីអា double យើង convert វាទៅ string នេះតែម្ដងយល់ទេយើងបោះទៅវិញបោះជា string ណាបាទអញ្ចឹងប៉ុណ្ណឹងយើងសាកសិនមកបាទចុះនេះគឺប៊ូតុងបូករបស់យើងយើង save វាហើយយើងចាប់ដើមរ៉ានកាលណាយើងប្រកាសឥឡូវនេះដំបូងវាប្រកាសជា final ទេឥឡូវចេញជា final របស់អស់ដោយសារអីដឹងទេកាលណាយើងយកវាមកហៅប្រើនៅចន្លោះ event ណាមួយគឺយើងត្រូវប្រកាសវាជា final ប៉ុន្តែ default វាគាត់តែយើងហៅប្រើវា load final auto មកបាទអានេះ public ឬ private នៅលើ VB ណាបាទ public យើងប្រើបានទាំងអស់កាលណាយើងប្រកាសជា private ប្រើបានតែក្នុងហ្នឹងឯងបាទអញ្ចឹងកាលណាខ្ញុំរាន់វាហើយទូរស័ព្ទយើងកំពុងតែបើកព្រោះទូរស័ព្ទយើងក្នុងនេះបើកតែមិញហ៎មានបើក device ណាអូបាត់អស់ហើយ sorryបាទអញ្ចឹងចាំមានបន្តិចវាអត់យូរប្រហែលទេគ្រូផ្សេងមានសភៅថ្មីហាវត្តមាននៅអស់នេះគ្រូនៅបាទបាទអញ្ចឹងបូកបកគុណចៃតមួយមែនទេយកចេះបូកហើយចេះដកបាទបូកយើងចេះដកយើងធ្វើម៉េចបាទដូចបាទចឹងយើងចាប់វាបន្តិចហើយឡើយហើយអូបងគាត់មកហៅគាត់មកគេហៅអត់ទេអត់ទេអត់ទេស្លូតិចណាពីខបជឿតែពីនេះទៅឈៀងតែអត់ទេ
បាទអញ្ចឹងតោះខ្ញុំដោះសារឲ្យឡើងបាទឥឡូវខ្ញុំចូលមើល 2.3 4.5 អរគុណយើងជួយខ្ញុំចូលបន្តបោកអឺវានេះណាវាជាប់អានេះបងយើងចុះនេះលេខនេះវាជាប់លេខនេះចឹងឃើញត្រូវទេឃើញ4 8ត្រូវទេបាទឥឡូវ 2.3 បូកឲ្យ 6.0 ណាបើតាមចឹងនេះត្រូវទេបាទចឹងត្រូវហើយណាបូកដកពុនចែកយើងធ្វើតាមនឹងមកមែនទេបូតុងដកធ្វើម៉េចបូតុងដកយើងគាត់ថាបន្ថែមនឹងក្រុមហ្នឹងហ្នឹងណា B minus dot set on click listener និង new view dot on click listener ហើយ copy បូតុងយើងមកហ្នឹងណា copy event នេះ control C យើងមកឬក៏យើងសេឡើងវិញមកបាទ control C control sorry នៅលើ mac command ណា command C command B ហើយដូរឡើងទៅសញ្ញា dot ណាប៉ណ្ណឹងហើយហើយចែកធ្វើតាមនឹងគុណធ្វើតាមនឹងមកណាតើយើងមើលនៅក្នុងនេះយើងជួអសារបានអត់ជួអសារបានទេចុះបើបានគណនាទៅមិនវិញបូកមើលអរអរចុះធ្វើបិចកម្ពុជាជួអសារបាន convert វាកម្ពុជាជួអសារបានអញ្ចឹងយើងអាច convert line string variable ដែលវាចាប់នេះមកកម្ពុជាគេជួអសារបានយើងអាចចាប់វាទឹកមកបាទឡើយនេះយើងអាចចាប់បាទ TT var1 របស់យើងនេះ dot បាទយើងអាច convert ទៅជាclass number ណា class number ឬយើងអាចមើលគំរូនៅក្នុងនេះបន្តិចបាទខ្ញុំមានបាទមិញបတ်វិញណាសុំចាំបន្តិចទៅនិយាយថាមកជួយទេវាបတ်បានហើយបាទនេះឥឡូវនេះណានេះចឹងគឺយើងចង់ convert វាទៅនេះគេប្រើនេះឈ្មោះតិចហ្នឹងគេ dot set input type នៃ input type dot class number តែប៉ុណ្ណឹងមកគឺយើងឡើងអាចបញ្ចូលនេះបានទៀតហើយណាហើយយើងមើល input បាទ set input type វាបាទចឹងមកនេះយើងអាចដាក់លើនេះណាកុំដាក់លើហ្នឹងយើងអាចដាក់លើនេះបាទអញ្ចឹង t value 1.set input type set input type នៃ input type បាទ input type dot class ឡាគេ number បាទប៉ណ្ណេះមកដាក់ទី2មួយទៀតមក key value 2.set input type នៃ input type dot type class class number ចង់ចូលបូមចង់ចូល data ឲ្យតាមហ្នឹងណាបាទចឹងសាកម្ដងទៀតមើលបើកាលណាយើងរ៉ាន់យើងមានហើយម្ដងចឹងយើងអត់ចាំបាច់បាត់តែ emulator នេះចោលទេបាត់ emulator នេះព្រោះទុកវាចោលចឹងទៅវាអត់បាត់ទេតែយើងទៅពេលរ៉ាន់វាឲ្យយើងនេះហ្នឹងឯងចឹងក្នុងនេះយើងចុចលើ emulator កំពុងដំណើរការតែម្ដងហើយចុច OK មកចឹងពេលនោះវានឹងបញ្ជូនមកម្ដងទៀតមកកាន់នីវ៉ាយើងបាទអាយយើងបញ្ចូលអសារមើលអានេះជួអសារបានទេអត់បានទេជួអសារគេចេញលេខទេហ៎អត់បានអសារទេណាជួអត់បានទេបាទអញ្ចឹងវាសាកដកមួយមិញដកមិញជិះធ្វើហើយ6ដកប្រហែលមិញ6ដក2 6ដក2 53ហ៎បាទបាទអញ្ចឹងយើងប៉ុណ្ណឹងណាបងប្អូនអូឡងអីគាត់ឆ្លើយទេ